ថ្ងៃនេះ unboxing បាទ unboxing ថ្មផូស៊ីលឈើ4ដុំបាទគេថាថ្មខ្ញុំហ្នឹងសាច់វាផុយផុយអត់ស្អាតឥឡូវយើងមើលទាំងអស់គ្នាថាតើវាអត់ស្អាតមែនឬមិនបាទឥឡូវយើងមើល4ដុំហ្នឹងឥឡូវយើងមើលពីដុំនេះវិញដុំនេះគេបែកស្រាប់ហើយបាទ unboxing ថាថ្មស្អាតមែនឬក៏មិនស្អាតបងបងមើលទាំងអស់គ្នាបាទមើលហើយត្រូវមួយណាបាទអាចជាវមួយនឹងបាទបាទឥឡូវយើងអត់មើលហើយនេះណែវាយតដល់ឈឺចឹងវាយតដល់ឈឺចឹងមិនដឹងថាសាច់វាមិននេះកមួនអេមណាស់បាទនេះម្ដុំនេះគឺអេហ្មងធ្វើអីក៏ស្អាតដែរសាច់ឡតល្អសាច់កមួនល្អហើយខ្នាតនេះក៏ត្រូវដែរមិនទូចម៉ានទេបាទឥឡូវយើងមើលដុំនេះម្ដងដុំនេះមិនដែរសបកកៅមើលទៅដូចនឹងណាមអីគេថាហើយដុំថ្មយកទៅចាក់គ្រឹះចាក់គ្រឹះណាបាទថ្មនេះប្រភេទថ្មល្អបាទឥឡូវយើង unboxing ដុំនេះមួយទៀតបាទណែសាច់អេមណាបាទសាច់កមួនថ្លាហ្មងកញ្ចក់ហ្មងបាទបាញ់7ចូលដែរឥឡូវ1បាន2ហើយឥឡូវយើងមកមើលមួយដុំទៀតបាទមួយដុំនេះក៏មិនអន់ដែរបាទណានេះអេហ្មងសាច់នេះបាទកមួនហ្មងនេះមើលកមួនល្អឆ្លាក់ព្រះឆ្លាក់អីស្អាតហ្មងយកដាក់តាំងកំហុងស៊ុយល្អដល់ទឹកកមួនស្អាតហ្មងនៅសមម្ដុំចុងក្រោយគុណពឺបាទមើលគុណពឺមិនដែរគុណពឺកុំឲ្យចាញ់គុណបងគុណបងសិតតែស្អាតស្អាតបាទនៅគុណពឺនេះគុណពឺគុណពឺបាទគុណពឺសាច់រឹតតែអេមទៀតបាទសាច់លឿងដែរនេះសាច់ណាលឿងហើយឡើងសរសៃល្អបាទអញ្ចឹងសរុបមកថ្មទាំង4ដុំហ្នឹងសុទ្ធតែលឿងលឿងស្អាតស្អាតបាទនេះយើងចម្រាញ់ហើយយើងវាយឲ្យមើលមិនមែនថាលក់ទាំងដុំតាមពិតអត់ចង់វាយទេបងដោយសារអីថ្មហ្នឹងយើងវាយទៅវាបែកសាច់អស់ខ្លះតែបើអត់វាយទៅបងបងគាត់អត់ដឹងថាសាច់ក្នុងអ្វីគាត់អត់ជាវបាទអញ្ចឹងខ្ញុំវាយទៅបាទយើងមើលសបកក្រៅក៏ដឹងសាច់ស្អាតដែរតែថាទៅគាត់ចង់ឲ្យវាយមើលសាច់បាទមើលសាច់នេះសាច់ហ្នឹងសាច់អេមអេមហ្មងបាទ4ដុំបាទបងបងត្រូវកាយជាវបានបាទ។